ជម្រាបសួរបងប្អូនទាំងអស់គ្នាក្នុងប្រទេសក្រៅប្រទេសអូថ្ងៃនេះជាថ្ងៃអាទិត្យ Happy on Sunday បាទស្វាគមន៍បងឯនេះភ្ញៀវពិសេសមុនគេគឺមីហិលបាទនេះក្មេងៗបាទអូថ្ងៃនេះលេខសំមីហិលបាទភ្ញៀវចិត្តចិត្តទាំងទេមានភ្ញៀវខ្លះនៅក្នុងទាំងដែរទេបាទលេខសំមីហិលអ្នកចានមើលមិនបានហើយលៀងចានផងហ៎បាទហើយតែអុកខុងហ្វ្រីទេបាទនេះហ្វ្រីតែអុកខុងហ្វ្រីអីអូខាងលោកក៏ចំណាប់ហ្នឹងអូមិនគិតខកគិតខកអញ្ចឹងដាក់កម្រិតតើហើយដាក់កម្រិតធ្វើអីអឺនាំហលឯងបាទមួយផ្សេងផ្សេងថ្ងៃនេះបាទហើយនោះមានភ្ញៀវគាត់មកតុកបាទនេះមុនគេបាទអាទឹកបងប្អូនថ្ងៃនេះបាទយើងលក់បានមហូបតិតតតិតតចាំនីលហូតបាទចាំឆ្នាំងបាទតិតតចាំផ្ទះអញ្ចឹងណាបាទហើយមានភ្ញៀវតិចមហូបអាហារពីថ្ងៃបាទបាទនេះកន្លែងបុកលហុងយើងបងប្អូនបាទថ្ងៃនេះមានការវិកខ្ចប់ពីថ្ងៃមកប្រដាក់ហោហែតែម្ដងបងប្អូនអរគ្នាបាទអានេះបងប្អូនបាទត្រូវសម្បាក់អាំងបាទភ្ញៀវកំងខ្ចប់មួយហើយបាទនេះ12,000បាទមានបន្លែឈុតបាទហើយក៏មានបុកលហុងផ្សេងៗនៅខាងក្រៅបងប្អូនអរគ្នាបាទនេះមានបុកលហុងមានអីជាច្រើនបាទភ្ញៀវក៏កំងច្រើនមែនតើបងប្អូនអរគ្នាបាទបាទអរគុណសម្រាប់ការកំងនៅខាងយើងខ្ញុំអរគុណមែនតើបាទចង់វិកខ្ចប់ក៏បានបងប្អូនហូបនៅផ្ទះជាមួយជុំគ្រួសារបងប្អូនចង់កំងយកទៅបាទហូបទីកន្លែងណាក៏បានហើយក៏បងប្អូនចង់មកញ៉ាំនៅកន្លែងក៏បានតាមចិត្តបាទបាទតាមតម្រូវការបងប្អូនទេបងប្អូនអរគុណបាទយើងអាចកំងបានបងប្អូនណានៅខាងរបស់ខ្ញុំផ្ទាល់តែម្ដងបងប្អូនអរគុណអាចកំងបានបាទថ្លៃធូរធូរថ្លៃហើយរសជាតិគឺសមរម្យបងប្អូនណាគឺអាចទទួលយកបានបាទអញ្ចឹងទទួលបងប្អូនគ្រប់មជ្ឈដ្ឋានទាំងអស់បាទគុណសម្រាប់ការកំងមហោបាហាផ្សេងផ្សេងនឹងហាងយើងខ្ញុំបងប្អូនមិនថាតិចក្តីច្រើនក្តីបាទគឺអរគុណហើយបាទសម្រាប់ការគាំទ្រការកំងផ្សេងផ្សេងនឹងហាងអរគុណណាស់ទូតកោទូតកោអកោកុយកុយស៊ីបាញ់បាញ់បាញ់តែកាបាញ់ហើយបាញ់អូខេបងប្អូនតែឥឡូវភ្ញៀវមិញទៅទៅអស់បងប្អូនអើយភ្ញៀវច្រើនណាស់ថ្ងៃនេះភ្ញៀវគួសមហើយមានការវិកខ្ចប់ច្រើនឥឡូវតែហូបមុខកថាមួយខ្ញុំក្នុងគួសារខ្ញុំបងប្អូនណាបាទបាទនេះមានសាច់ប្រឡាក់មានអីផ្សេងផ្សេងប្រឡាក់ល្ងបាទបង្គាគ្រឿងសមុទ្រផ្សេងផ្សេងណាបាទទឹកស៊ុបគឺស៊ីឈន់បាទរសជាតិចិនបាទនេះបាទម៉ែអែមតែបងប្អូនអរគ្នាតាហូបមួយខ្ញុំដល់អរគ្នាផ្សាយជូនពុកម៉ែបងប្អូនអរគ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទនេះហូបមុខកថាជាមួយខ្ញុំទាំងអស់គ្នាបងប្អូន
អេអូខេចាក់ខ្លះចូលចិត្តទៅទៅតាមចាដូចខ្លាញ់ពេកហ៎វាជាតិនៅក្នុងជ្រូកនេះໄຂសំមិនដាក់ស្អីច្រើនណាជាទៅនៅយ៉ាងហ្នឹងតាតែយ៉ាងនេះជាណាពជាជាញ៉ាហ៎ទៅផ្ទះបាញ់ម្ដងមកចាទៅដូចនេះទេចាក់ឆ្នាំទៅម្ដងអស់មួយលានអស់មួយលើទៅចាក់បាច់ទៅជាមកមកបែកដងហិចចុះទៅហៅអីបានបែកដងហិចណាមិនកាត់ព្រំព្រៀងទេហ្នឹងជឿហ្នឹងហៅអីបាននេះប្រាក់ខ្លួនខ្លាំងណាស់លឿនយ៉ាងយល chết sự bốn đôi ăn nhà đôi ăn nhà đôi thật đơn bạn ạ thôi bốn về sạp tới có gì đây mà sạp thì ở lâu rồi mà em lập thêm thôi mà chết sắp hai lần tê lâu của hình trần dạ mẹ em thở dịch vô ខ្ញុំជុំតែខ្ញុំខំខ្ញុំខ្ញុំតើខ្ញុំមិនមានខកទេមកសួរតែមកហៅមកកន្លែងខ្ញុំទៅទៅស្វាយយកតែងុបផងអើយក្បាលអើយតាមពេកសុំធ្វើការកកោករាប់រយអ្នកពាន់អ្នកមិនយើងមកទៅហៀនយកឆ្ងាយចិត្តបាត់តស្រីមានតែអីអញ្ចឹងសុបទៅជក់ទឹកសុបហើយតែអើយខំពេកហ្នឹងហើយឡាក់ទៅផាត់ទៅសុបដាក់ពងកោដល់អូអញបើខ្ញុំមិនចំណាប់ដល់អសងបានហើយចាប់វាអត់ចំណាប់អត់ចំណាប់ទេវាអត់យល់អីហ្មងចាំថាហត់ហងាយហ៎អត់លឿនទេគេស៊ីសុបស៊ីអីវាអត់ដឹងថាអីឡើងនិយាយទៅអត់ច្រកដៃច្រកជើងច្រកជើងអូផ្លិចអានេះមើលអាពុទីនភញោចាញ់ឲ្យវារើកំប៉ុងនឹងឲ្យរើតបដបនេះនេះមិនដឹងអីមិនគ្នាអីទៀតទេបើបើលំឡើងវារើបឡើងឡើងស្អាតអត់ចឹងហើយខោតន់ទេវាយើទេម៉ាក់មើលវាស្ពើលឿនវាតន់ហើយមិនបាច់ជួយវាវាຕົកវាតាមផ្លើយផ្លើយខ្លែកខ្លែកហ្នឹងតែកុំជួយវាដាក់ទូនទីវាអូអត់ថាណាស់អូអីចង់ស្អីខប់ចោខប់ទៀតអត់ខប់នឹងខប់អាកនឹងអាក់ហ្នឹងណាអូមែនមែនខប់អាកនឹងអាក់កម្រោបហ្នឹង
តែប្រេងវាហៀវចាញ់វាកំប៉ុងនឹងកបដកឲ្យវាខាងនេះមែនដាក់ចំណុចថាវាពីតូចមកវានេះវាស្ទក់ទៅហើយអាប្រេងហើយប្រវឹកវាវាប៉ុនហ្នឹងទៅមកកូនគេក្តៅទៅអេបចាយពីប្រឹងដើម្បីស៊ីមិនរស់អ្នកអ្នកគាត់ដើរជួយគេណាហើយអត់ដាស់ធ្វើអីហ្នឹងដើម្បីឯងខ្លួនឯងទេតែខ្ញុំមកអើចាំហើយទីឯងហាស់លហួនបើខ្ញុំធ្វើឡាហាស់តិចទៅមកងាប់អស់ហើយអត់អាចឲ្យកោកាចាំកាហ្មងបើកាជឿហ្នឹងកាមួយផ្សេងហ៎តែមួយផ្សេងដាក់មួយម៉ាត់ធំហ្មងអត់មិនដាក់កាស្ដាប់មកវិញដាក់ផឹកតែហ្នឹងទុបទុបអស់យោអាយកំរងតាមទៅអាយដាក់ចំណុចអូខេតាំងទៅម៉ងយំម៉ងអុយកាន់តើចេះដាក់មកវាអស់នោះហូតបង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 បបងបងពេកគឺខ្មែងហ្នឹងហើយខាងណាចាស់ញ៉ាំផងគឺរត់ទៅគេតាប្រាខៃធ្វើខ្លាំងខៃនោះជ្រាយណាស់យ៉ាត់ធ្វើខ្លាំងអូយគុំកោយើងនេះនោះលេងគេស្អែកមកលេងណាលេងលេងអើយញ៉ាំសាច់អាំងអត់ញ៉ាំនេះដែរខ្ញុំធៀបតដេញមកឲ្យមកហមហ្នឹងទៅយកអាសាច់ក្បៃមកប្រឡាក់ហើយនោះធំទៅទៅឆ្លាំទេទីបាទ